របាយការណ៍មួយដែលមានឈ្មោះថា e-Conomy South East Asia ដែលទើបតែបានបង្ហាញដោយ Google Temasek និង Bain Company បានឲ្យដឹងផងដែរថាតំបន់សេដ្ឋកិច្ច Digital របស់ប្រទេសវៀតណាមក្នុងរយៈពេល10ឆ្នាំទៅមុខទៀតពោលគឺនៅក្នុងឆ្នាំ2030នឹងអាចកើនឡើងរហូតដល់ទៅ220ពាន់លានដុល្លារគិតជាតម្លៃទំនិញសរុបមានន័យថាវៀតណាមនឹងតាមពីក្រោយប្រទេសឥណ្ឌូនេស៊ីដែលជាប្រទេសដែលមានកម្លាំងសេដ្ឋកិច្ច Digital ធំជាងគេបំផុតធៀបទៅនឹងបណ្ដាប្រទេសផ្សេងទៀតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទិន្នន័យដដែលនេះក៏បានបង្ហាញផងដែរថាសរុបឆ្នាំ2021នេះសេដ្ឋកិច្ច Digital របស់វៀតណាមអាចនឹងទទួលបានកំណើនសរុបដល់ទៅ 31% ត្រូវជាង21ពាន់លានដុល្លារសហរដ្ឋអាមេរិកដែលនៅក្នុងនោះការទិញទំនិញ Online គឺនឹងផ្ទុះឡើងដល់ទៅ 53% ធៀបទៅនឹងឆ្នាំចាស់បើទោះបីជាការកក់ការធ្វើដំណើរទេសចរអនឡាញមានការធ្លាក់ចុះក្តីហើយនៅត្រឹមឆ្នាំ2023ទំហំសេដ្ឋកិច្ច Digital វៀតណាមនឹងមានការកើនឡើងបន្ថែមទៀតដល់ទៅជាង2ដងប្រមាណជា57ពាន់លានដុល្លារសេវាកម្មហិរញ្ញវត្ថុ Digital មានសន្ទុះកើនឡើងយ៉ាងខ្លាំងនិងកំពុងទទួលបានការទុកចិត្តយ៉ាងខ្លាំងដោយអ្នកលួចដល់ទៅ 99% មកហើយដែលព្រមទទួលយកការទូទាត់តាមប្រព័ន្ធ Digital ហើយប្រមាណជា 72% ទៀតនៃអ្នកប្រើប្រាស់ Digital គឺបានទម្លាប់ខ្លួនជាមួយនឹងកម្ចីតាមបែប Digital ផងដែរគូបញ្ជាក់ផងដែរថាវៀតណាមបានខ្លាយទៅជាគោលដៅដ៏គួរឲ្យទាក់ទាញបំផុតនៅក្រុមអ្នករកស៊ីលើវិស័យបច្ចេកវិទ្យាហើយនៅក្នុងនោះក្រុមហ៊ុនអន្តរជាតិជាបន្តបន្ទាប់បាននាំគ្នាបណ្ដាក់ទុននៅក្នុងប្រទេសនេះដែលបានធ្វើឲ្យទំហំវិនិយោគកើនឡើងដែលគិតត្រឹមឆមាសទី1ក្នុងឆ្នាំ2021មានចំនួនដល់ទៅ 1.37 ពាន់លានដុល្លារផ្ដោតសំខាន់ទៅលើមុខចំនួនផ្សេងៗដូចជាសេវាកម្ម Digital ថ្មីៗអាជីវកម្មលក់ Online អាជីវកម្មបច្ចេកវិទ្យា ហិរញ្ញវត្ថុ Fintech អាជីវកម្មសុខាភិបាលបច្ចេកវិទ្យា Health Tech និងអប់រំបែបបច្ចេកវិទ្យា EdTech ជាដើម។